ក្រុងប៉ៃប៉ែតមួយប៉ោណានេះខេត្តបន្ទាយមានជ័យហើយខ្ញុំជួបជាមួយនឹងជើងខ្លាំងជួបជាមួយនឹងជើងខ្លាំងគាត់ថាកូននឹងគាត់ថាកូនអាយដល់ប៉ាសូវតាណាងរេខេត្តមានជ័យស្ដាប់ខ្ញុំនិយាយសិនមើលបីអញតោះថាច្បាស់ចប់ផងភ្លើងម៉េចអីហើយស្គៀនទៅមើលបាទគណៈពេលនេះខ្ញុំបាទពុកម៉ាអាប៉ាផងស្គៀនទៅមើលគេតោះសួរបងធ្វើវាមិនខំទេបាទខ្ញុំបាទសំភឿនសុំរងកាយគ្រប់ស្នាមញ៉ាំឯដំបាទអស់លោកលោកស្រីញ៉ាំប៉ុន្តែថ្ងៃនេះខ្ញុំបានជួបជាមួយអ្នកខ្លាំងមួយនៅក្រុងប៉ោយប៉ែតមានថាប៉ែរង្វមូលឥឡូវអ្នកកំពុងតែមើលច្រើនមែនតែនហើយជាបងធំមួយគាត់គាត់ថាម៉េចគាត់ធំឯកូនឯដំកូនឯដំគាត់ថាកូនឯដំមួយខ្សែគាត់ធំហើយហើយអរគុណណាបងប្អូនសូមមេត្តា share វីដេអូនេះហើយខ្ញុំនឹងខលសកម្មភាពនេះបងប្អូនមើលតិចថ្ងៃនេះក្នុងនាមខ្ញុំខ្ញុំមិនអីគាត់ថាខ្ញុំចង់ជួបអ្នកខ្លាំងគឺជាសុខសេរីផងនេះប៉ុន្តែបងមានពីអីនិយាយទៅកាន់បងប្អូនជួបរងជាតិទេបាទសួរខ្ញុំបាទសួរបាទខ្ញុំសួរនៅខេត្តខ្ញុំគឺខ្ញុំដឹងអូនទឹកសុទ្ធបងខេត្តខ្ញុំដឹងដល់អស់បងចេះខ្ញុំចង់សួរខ្ញុំឆ្លងឡំបងនៅប្រជិមចេះបងមកឆ្លងសួរទៅមកបងហើយខ្ញុំចង់ព្រោះថាបងទីមួយបងឈ្មោះអ្វីបងខ្ញុំវ៉ៃបងបាទកូនលោកគូវ៉ៃនេះមួយអាយដល់បាទវ៉ៃជាបងឈ្មោះអីគេវ៉ៃបតឈ្មោះគេវ៉ៃនេះបតវ៉ៃលោកគ្រូវ៉ៃស៊ីមួយហូនវ៉ៃនឹងវិញបងបងជួយបងខ្ញុំអាប់បងខ្ញុំសុំទោសបងខ្ញុំមកគួយអាយដល់ប៉ាត់ទៅហើយបងបងត្រង់ខ្ញុំសិនបងបងសុភឹងឯងបងឯងអរខ្ញុំសុំទោសបងខ្ញុំតែបងខ្ញុំចង់សួរថាបងឈ្មោះខ្ញុំប្រាប់គឺកញ្ញរិទ្ធតែមើលឥឡូវមកប៉ាគឺកញ្ញរិទ្ធបងសុំទោសបងខ្ញុំថាបងឈ្មោះអីបងពួកមកបងបងឈ្មោះអីបងខ្ញុំកូនអាយដងប៉ាទៅប្រធានវត្តអីបងឈ្មោះអីវ៉ែនវិបតវ៉ែនវ៉ែនទៅវិញបងវ៉ែនវិបតយុមកឆ្នាំបងតែជាងតែជាង40ម៉ាត់បងតែមួយ40ឆ្នាំថោះហ្វុលពូអ៊ីនសេរីបាទបងកាត់ឆ្នាំអីបងអេ75អរគុណណាបងហើយខ្ញុំសុំទោសបងផងបងអើយខ្ញុំខំណាស់បងខ្ញុំមកធ្វើការខ្ញុំដឹងថាពួកអពលមាននេះជួយបងបងឯងគេខ្ញុំសួរបងតែបងមិនក៏ធ្វើអញ្ចឹងបងបងឯងសួរខ្ញុំសួរខ្ញុំដោយសារសួរដោយមានជីវធម៌តើបងមានបាត់ទៅចិត្តឬអីបងឯងឥឡូវខ្ញុំសួរបងហើយបងរឿងកំមិនខ្ញុំអ្នកមានណាខ្ញុំរត់ឆ្ងាយមកតែជ ួយបងថៃទៀតថៃបើផាទៀតអាប់ឡាយអាប់ឡាយមិនបានចាំឆ្នាំទោះឆ្នាំនោះឆ្នាំទោះមីខាត់ស្គីមហើយសួរជួយបាយស្គាល់ខាត់ស្គីមទេតខាត់ស្គីមហ្មងឥឡូវចាំបាយជួយខាត់ស្គីមហ្នឹងជួយមែនខាត់ស្គីមជួយបាយស្គាល់ខាត់ស្គីមទៀតចៃវាសំហានជួយសំសុំជួយមែនចិត្តរាជានេះសំខាន់វាថាមែនអីជាជាជួយសងសងកាសគីមមុខចឹងមុខវាយតាព្រួយមានណាលោកវាយដូចខ្មែរដុតឆេះណាដូចតែខ្មោចដុតឆេះទេវាយសងសងកាសគីមទៀតជួយសួរអាខៃសិតអាជួយអាយុរាជឆានីចាំចាស់ណាស់ស្គាល់ជួយបងឯងស្គាល់ខៃប្រសិទ្ធទេទេតារាភាពយន្តមួយដែរជួយអេមកជួយរ៉ាយវិញយើងអឺតាប់ឲ្យលាក់ខំទេមកគេអាប់ពលមាន
តែឥឡូវខ្ញុំចង់សួរបងចេះដល់ខេត្តបញ្ញត្តិចាបាយខ្ញុំពុះមកខេត្តបញ្ញត្តិតែឥឡូវខ្ញុំចង់សួរបងចេះបាយខ្ញុំមិនមិនចិត្តទីបាយអត់ឆ្លើយសំណួរខ្ញុំផងបាយឆ្លើយវល់វល់ខ្ញុំទៅខ្ញុំទៅពេញមីឥឡូវបងខ្ញុំចង់ផ្ដោតខ្ញុំចង់សួរបងខ្ញុំនៅពេញហើយឥឡូវខ្ញុំចង់សួរបងឥឡូវបងមានលុយចាយខ្ញុំឲ្យលុយបងខ្ញុំចៅបរិយខ្ញុំឆានឹងពេញបាយមានបរិយទេខ្ញុំកូនយាយខែខ្ញុំបាយអត់ឆ្លៃសួរខ្ញុំផងបាយវងអីបងអីបាយទៅវងគេមើលបាយច្រើនហ្មងគេមើលចឹង100ណាតែបលិទ្ធិអីគេដឹងចរិតអូខ្ញុំចេះកាពីប្រងគួយមកឃីវគីសម្លេងមួយឯណាដាក់តែថ្ងៃបងនិយាយខ្ញុំមកជុលបងសុំជុលមើលបងបងជុលតែខ្ញុំមិនចេះអ៊ូតអាងជួយនិយាយបើអ៊ូតអាងទៀតសែសងសាកាត់ខ្ញុំមកចេះអ៊ូតអាងទៀតជួយកូនសងសាកាត់ខ្ញុំហើយលេខថាសខ្ញុំខ្ញុំប្រាប់02ការ៉េ201អូមែនការ៉េសូនខណ្ឌលេខថាសខ្ញុំ02 25ដើម1ចុះហួយមិនចង់ឲ្យលេខសាន02ពីណោះទេណោប៉ាបាយយើងខ្សែធំចៃវាយ៉ាងលេប៉ាមិនខ្សែបាញ់យើងជើបាយប៉ាក់ក៏ទីជើបងសុំជុំហ្នឹងនេះជិះបងហ្នឹងទេប្រាក់ហ្នឹងបាញ់ក៏ឈឺក៏ស្មាការធ្វើវត្តពលមានបាយបងលេមួយឯដំប៉ាល់ទៀតហ្នឹងមួយឯមអានអានទៅផលហ្នឹងក៏ពូម៉ានដែរអាយផលអាយម៉ានដែរតែបងចេះអធិស្ស្រ័យទៅឃើញមួយអាអាអីក្មួយសអខេពូម៉ានដែរតែបលីបមកឥឡូវបងរៀបរាប់មកអាណាមួយពូម៉ាបងឯងអាណាមួយខ្សែបងឯងមករៀបរាប់ទៅអស់បងបងអត់មានយល់ខ្ញុំតែខ្ញុំមកធ្វើពលមានស្អប់ទេបងធ្វើទៅយើងកុំមកថាពូពូខ្ញុំអ្នកពលមានតាំងយូរហើយបាទពូខ្ញុំមកធីមទីពលមានតាំងយូរវត្តផលអីដល់អបានសមថាមិនទីមចេញបាត់ហ្មងបងនិយាយអស់បងឥឡូវខ្ញុំមកសួរបងមកថាខ្ញុំនឹងនិយាយចាស់ផេឡោបាយសួរអើវ៉េដែរបាយតែពុះមកមកឲ្យខ្សែបងឲ្យមកឲ្យដាក់កថាខ្ញុំមិនទៅដាងទេខ្ញុំគុំគុំមកវិញក្រុងខ្ញុំមកនិយាយតែពុះមកប៉ាទេបាទឥឡូវបងនិយាយយើងមកធ្វើទៅវិជ្ជាជនបលីគេអមខ្ញុំបាទអញ្ញាធោដែរនេះខ្ញុំតមិនមួយពេលមួយស្រីបាទសាមថាបាទខ្ញុំមិនមែនចេះមិនចេះក៏បាក់ចិត្តមិនចេះខ្ញុំមើលតែនិយាយខ្លួនតែបាយចរិតខ្ញុំចេះខ្វាយទាំងសបៃហ៎ព្រះភីតាំងឯស្អីមួយសបាច់មួយតាំងពីបងខ្លួនផ្សេងមួយវាសមឯងចូលរត់រត់ផ្សេងគប់ប្រព្រឹត្តទៅយ៉ាងម៉េចបងវាជាចឹងបងដល់នេះគប់ទៅអូនអោបងចាឥឡូវបងខ្ញុំចង់សួរបងចាថាបងឯងបងមានខ្ញុំស្គាល់ថាឃីវពេញរត់ជួយអត់ស្គាល់ថាមកធ្វើទេជួយគាត់ឃីវឯងរត់ខ្ញុំពូម៉ាក់ជួយកូនចៅឃីវរត់ស្គាល់ឯងពូម៉ាក់ប៉ាជួយកូនចៅឃីវរត់ស្គាល់ឯងគាត់ថាឃីវឯងឃីវរត់ឲ្យខ្ញុំមេខ្ញុំហ៎ចុយបាយស្គាល់សាមធឿនគេស្គាល់ពីផ្លូវ2004ហើយខ្ញុំប្រើល្បីចុយមកចុយខ្ញុំល្បី2004ហើយមកស្គាល់ខ្ញុំកាច់រិតចុយខ្ញុំតែងសំៃប្រកួតយើងសេរីចុយនិយាយបងឯងដូចមើងខ្ញុំពេលហ
ខ្ញុំល3,400ខ្ញុំប្រាប់មកណាអាណាមើលមើលមិនម៉ែអញស្រាប់ហើយបើអញជិះអស់ស្រាប់ផឹកឯងបិចខ្ញុំតឹងចិត្តមួយខ្លួនព្រៃចៃបាត់ប្រាប់ដាច់ខខ្ញុំសុំហ្មងតែយាយបងប្អូនយើងខ្ញុំសួរតើបាយខខយកមកខ្ញុំឈ្មោះសានមធឿនឯអាដាមអុកញ៉ាំបណ្ឌិតអាមិសេកំពុងស្ពេះម៉ែទេតាមពិតខ្ញុំអត់ចូលចិត្តទៅនុយខ្ញុំចូលចិត្តខ្ញុំសួរតើខខខ្ញុំអត់អង្គរែចុយបាយស្គាល់ខៀវរិទ្ធប្រជាជនមកប្រទេសស្គាល់សាមធឿនហើយបងឯងស្គាល់ខៀវកាយរិទ្ធចុយបងឯងខ្សែខាងណាទៅខ្លាំងហើយបិអស្រាប់ផឹកឯងនិយាយទេបាទចុយបាយស្គាល់ខ្ញុំឯងពីព្រឹក2004ខ្ញុំប្រាប់ហ្នឹងប្រជាជនផឹកគឺខ្ញុំដល់សារខ្ញុំផឹកទឹកសុទ្ធនេះថ្ងៃនេះណែខ្ញុំដល់សារខ្ញុំមានជីវធម៌ខ្ញុំផឹកទឹកសុទ្ធកុំឲ្យគេមើលងាយខ្ញុំចុះដីប៉ោយប៉ែតលេខគេកាញ់យិតលេខបាទខ្ញុំមកស្គាល់ទេចុយខ្ញុំល្បីពីផ្លូវ2004ណាអាណាមិនស្គាល់សានមធឿនណាអង្ញាបណ្ឌិត ABC វរៈជនផឹកចុយបាយស្គាល់ខ្ញុំខ្ញុំស្គាល់ខ្ញុំរត់គឺជាមេរបស់ខ្ញុំគឺឪរបស់ខ្ញុំម៉ែរបស់ខ្ញុំរដ្ឋមន្ត្រីក្រសួងបរទេសចុយបាយស្គាល់ខ្ញុំម៉ាត់ណាបាត់ឡាយចុយម៉ែឡើយបាត់ខ្ញុំចេញបាត់ឡាតោះឡាមេកងគុលមេភុភិចុយអីបាយរងឯងសុភិអត់ស្គាល់ខ្ញុំអីស្គាល់ឡាយមេកងគុលចុយបាយបាយទេបាយឆ្នាំទេបាយបាយទេចុយស្គាល់គេគាត់រត់អតិថិម៉ៃស្គាល់សាមធឿនជាងខៀវកាញ់រត់ទៀតងាប់ហើយរដ្ឋមន្ត្រីក្រសួងព័ត៌មានប្រជាជនស្គាល់សាមធឿនជាងអាយអាដាមពុករដ្ឋមន្ត្រីនេះបងឯងស្គាល់ខ្ញុំអគុយសុភិមកហើយស្គាល់ខ្ញុំខ្ញុំល្បីផ្លូវ2004បងខ្ញុំប្រាប់មកឲ្យត្រង់ផ្លូវ2004នេះចុយអត់ស្គាល់សាមធឿនងាប់ហើយនៅប៉ោយប៉ែតដែលស្គាល់ខ្ញុំអត់ផឹកទេខ្ញុំផឹកទឹកសុទ្ធទេចុយមកស្គាល់ខ្ញុំមែនទេយើស្គាល់យមរងឯងមកធានពលមានខ្ញុំសួរស្គាល់យមកស្គាល់ឯងឈ្មោះម៉ៃចុយនិយាយយូរហៅចាំមិនបានស្គាល់ខៀវរឿងអត់ស្គាល់តាមទៀតតែគាត់នៅដល់ថៃចុយអត់ដល់សាមទេខ្ញុំសួរស្គាល់យមអត់សាមមុតធឿនប្រជាជនគេស្គាល់មកប្រទេសកុំខាឡៃអុកញ៉ាគាត់តែឃើញមុខសាមមុតធឿនញាក់មុខញាក់សាច់ធ្វើធ្វើបាទសួរពីខៀវកញ្ញរិទ្ធគាត់រាប់ត្រៃជុំមកគេមិនស្គាល់ទេហើយបងឯងមិនស្គាល់ខ្ញុំអត់ដឹងខ្ញុំខ្ញុំរកជនផឹកតំណាងតែខ្ញុំមិនផឹកស្រាយ៉ាងនេះតែសាខ្ញុំមកប៉ោយប៉ែតតែថាខ្ញុំបាញ់បោះទៀតចុយគាត់ហៅមកចុយបាញ់អត់ស្គាល់ខ្ញុំមែនទេខ្ញុំកំពុងនិយាយវិញមួយរកជនស្អីរកជនស្អីពូសិនតុកអត់សិនតុកហើយខ្ញុំមកស្គាល់ខ្ញុំគាត់ TikTokTikTok អា TikTok ឬក៏កង់បី TikTok ចុយបងឯងវរៈជនខ្ញុំវរៈជនផឹកហើយគាត់វរៈជន TikTok ចុយហើយបាយស្គាល់សានមធឿនចប់ហើយបាយវរៈជនស្អីបាយវរៈជនមួយវរៈជនអីបាទចាក់តែបាយតាន់វិញខ្ញុំដឹងខ្ញុំជាចុយបាយថាស្គាល់ភាពកាញ់រិទ្ធគាត់ជាឪរបស់ខ្ញុំជាមេរបស់ខ្ញុំរដ្ឋមន្ត្រីក្រសួងពលរដ្ឋហើយខ្ញុំឡើយបីពេញប្រទេសខ្មែរឡើយបីដល់ក្រេតជើងខ្ញុំជិះមីក្រូខ្ញុំមើលមកស្គាល់អាឡងជិះនេះមិនបានចុយគេញ៉ាំពូម៉ាប៉ែមដែរចុយបាទអាឡងសំបត្តិគាត់ដូចជាគាត់បងសំទោសបងអើបងឯងត្រូវការលុយបងខ្ញុំជូនមកឯង20រៀលខ្ញុំប្រាប់ឥឡូវបាយខ្សែខាងណាឥឡូវបាយចៃមណយតាណាងជួយនំរងរៀបឲ្យចៃណយទៀតខ្ញុំជួយ
អើយអរគុណបងឥឡូវបងឲ្យស្រាប់ផឹកឥឡូវអូបងខ្ញុំឲ្យគាត់ភ័យរឿងគាត់ហ្នឹងគាត់សួរទៅ